ជំរាបសួរក៏ដូចជាសួស្តីដល់បណ្ដាអ្នកគាំទ្រក៏ដូចជាហ្វេនចារបស់អ្នកខ្ញុំទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃនេះនេះខ្ញុំបានណែនាំបទចម្រៀងមួយបទដែលមានចំណងជើងថាវង្វេងភ្លើងហើយនៅក្នុងអត្ថន័យបទចម្រៀងនេះដែរគឺចង់បញ្ជាក់ក៏ដូចជាបង្កប់អត្ថន័យចំពោះការដើរផ្លូវខុសចារបស់មនុស្សម្នាក់ទៅពេលដែលអត់ស្ដាប់ដំបូន្មានរបស់ពុកម្ដាយហើយជាពិសេសគឺការរាប់អានចាសេពគប់ជាមួយចាមនុស្សមិនល្អចាហើយលោកអ្នកក៏អាចស្ដាប់បទចម្រៀងមួយបទនេះចានៅក្នុងសេវាកម្មផ្សេងខាងខ្មែរ Big Music ដែលក្រុមតែអ្នកទាំងអស់គ្នាខលទៅលេខ9292ដើម្បីជួបអរគុណចំពោះការគាំទ្រជាទីបាទស្នេហារើសដោយបេះដូងខ្លួនឯងមកមើលឆ្លក់វងវែងលែងដឹងខំត្រូវជឿចិត្តគេគិតថាគេអាចផ្ដល់ភាពកងក្ដៅមិនត្រៀមខ្លួនឈឺនៅថ្ងៃណាមួយលះបង់អស់ហើយគ្មានអ្វីសេសសល់តែឈ្ងល់ហើយដ្វីគេមើលរំរួខ្ញុំ